ខ្ញុំមិនដែលបង្ហាញភាពខ្ទន់ខ្សោយឲ្យបងប្អូនឃើញនោះទេតែអ្វីដែលឈឺចាប់បំផុតពេលដែលខ្ញុំទៅដល់កន្លែងធ្វើការប្តីរបស់ខ្ញុំខ្ញុំពិតជាឈឺចាប់ខ្លាំងណាស់ហើយកន្លងមកតែងតែមានវត្តមានគាត់ទៅជាមួយខ្ញុំនៅកន្លែងគាត់ធ្វើការនីមួយនីមួយរាល់ការងារគាត់ទាំងអស់គឺត្រូវខ្ញុំទទួលបន្ទុកទាំងអស់មិនត្រឹមតែការងារច្រើនថែមទាំងជាមនុស្សស្រីដែលប៉ះទង្គិចផ្លូវចិត្តខ្លាំងតែយ៉ាងណាក៏ខ្ញុំត្រូវតែប្រឹងក្រោកឈរឡើងប្រឹងធ្វើការនិងរឹងមាំដើម្បីអ្វីគ្រប់យ៉ាងដែលយើងនៅប្រឈមមុខជាច្រើនហើយនឹងខំប្រឹងទទួលខុសត្រូវគ្រប់យ៉ាងគឺជាអ្វីដែលខ្ញុំត្រូវរ៉ាប់រងភាពទទួលខុសត្រូវគឺអ្វីដែលយើងត្រូវតែរឹងមាំហើយបន្តទៅអ្វីដែលសំខាន់បំផុតគឺប៉ះពាល់ផ្លូវចិត្តរបស់ខ្ញុំដែលខ្ញុំបាត់បង់មនុស្សជាទីស្រឡាញ់ហើយមិនត្រឹមតែប៉ុណ្ណឹងក្នុងពេលតែមួយខ្ញុំត្រូវប្រឹងក្រោកឈរដើម្បីបរិង business នីមួយនីមួយជាអាជីវកម្មរបស់ប្តីរបស់ខ្ញុំដែលបន្សល់ទុកឲ្យខ្ញុំនៅមើលថែទាំងការងារទាំងអាជីវកម្មទាំងកូនត្រូវមើលការខុសត្រូវទាំងអស់ដូច្នេះខ្ញុំមិនអាចទន់ជ្រាយខ្ញុំត្រូវតែរឹងមាំហើយដើរទៅមុខការងារទាំងអស់គឺនៅលើខ្ញុំតែម្នាក់តែប៉ុណ្ណោះលុះយើងកើតមកកម្មផលផ្សេងផ្សេងគ្នាហើយក៏ជួបរឿងផ្សេងផ្សេងគ្នាផងដែរពេលខ្លះក៏ជួបរឿងកាន់តែនឹកស្មានមិនដល់ទៅទៀតការងារប្រចាំថ្ងៃរបស់ខ្ញុំគឺខ្ញុំខំប្រឹងធ្វើនៅភាពទទួលខុសត្រូវគ្រប់បែបយ៉ាងចេញពីកន្លែងមួយទៅកន្លែងមួយប្រហែលជាម៉ោង 8:00 ជាង 9:00 គឺខ្ញុំមកដល់ហាងឈុត Spa VIP ត្រាំទឹកដោះគោស្ងួតទើបតែចូលស្ទុះជាយប់ក៏ដោយក៏ខ្ញុំមកឆ្លៀតមើលការងារត្រឹមតែប៉ុណ្្នឹងយប់ឡើងខ្ញុំទៅដល់ផ្ទះខ្ញុំឡាយជាមួយកូនកូនទៀតនេះហើយគឺជាការខិតខំរបស់ខ្ញុំដែលខ្ញុំប្រឹងក្រោកឈររឹងមាំដោយសារភាពទទួលខុសត្រូវគ្រប់បែបយ៉ាងទាំងអស់ទាំងការងារនិងការមើលថែកូនខ្ញុំជាមួយនឹងកូនយ៉ាបងប្អូនយោយោបីអេមកបងប្អូនតោះជីកុំមិនបាននេះក្លាយថ្ងៃនេះខ្ញុំមានអារម្មណ៍ថាចង់ទៅកន្លែងស្ទីមមួយហិមិញពីព្រោះហិមិញមានអារម្មណ៍ថាធំធាត់ខ្លាំងណាស់ខ្ញុំបីថាហិមិញហ្នឹងមកទៅដល់ហ៎ក៏មានអារម្មណ៍ស្រស់ស្រាយដែរហើយនៅទីនោះហ៎មនុស្សច្រើនមែនតើមិនសងហ៎ខំរកទៅឃើញត្រីចាប់ជិតណងកន្លែងហ្នឹងណាពូធំធាត់បើកុំភ្លេចទៅស្ទីមកន្លែងហ្នឹងបានដូចហិមិញចង់ធំធាត់ហើយណាទៅស្ទីមកន្លែងហ្នឹងល្អមកតែមិនសង្ឃឹមចូលទេមិនសង្ឃឹមតើទៅញ៉ាំមីឆាទេទុំគូរតាក់ភ្ញៀវឲ្យពុទ្ធរាបងប្អូនចង់ស្គាល់ពុទ្ធរាហ្នឹងឲ្យមកកន្លែងស្ប៉ានេះបានបងប្អូនធន់ធន់គុំភ្លេចទៅកន្លែងស៊ីពុទ្ធរាថាខាងឈីស្ប៉ាទីតាំងនៅទូទុំពុងហើយនេះខ្ញុំបានមកហាងកាហ្វេជាមួយម៉ាក់ញ៉ាំខ្ញុំគេសុបាយអស់ខ្លាំងណាស់ហើយខ្ញុំមើលទៅម៉ាក់ខ្ញុំក៏សុបាយចិត្តដែរហិមិញមកហៅបើក៏មកឆ្ងាញ់អើឆ្ងាញ់ទៅមកអូនអត់ដឹងថាធ្វើអីអូខេមែនប្រុសអត់ដឹងទេបើធ្វើអីចឹងអូបែបនេះយ៉ាងអូអញបែបនេះដែរអាយ៉ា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 បែបនេះទេឥឡូវទៅមានអីគេប្រាយចាហ៎ 2 3បោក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 អូយកញ៉ាំតាគេដែរប្រុសតាមមកខ្ញុំសិនមកហើយបងហងតែខ្ញុំចង់ដឹងថាខ្ញុំនាំកូនរបស់បងកោជឿណាបងហងខ្ញុំចង់ដឹងមកចង់ដឹងចាំតាមតាតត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 ទៀតអូខេឥឡូវនេះខ្ញុំមិនទេកូនរបស់កោសិនណាបងហងតាគ្នាណាតាឡៃតាឡៃអីយ៉ាតាឡៃតាឡៃណាមកមួយពីរបីបាក់មានអីមានកាយគាត់ណាស់ឆោឆោឆោចិត្តនេះមានរង្វាន់ឲ្យមានរង្វាន់ឲ្យអូមានរង្វាន់ឲ្យខ្ញុំហ៎ចាំកុំចាំចាំ20ហ៎អូចាំ20ហ៎អូអខេមែនប្រុសអត់ដឹងទេមើលរួយចឹងអូបែបនេះយ៉ាងអូអញបែបនេះដែរបែបនេះអូ
ភ្នែកទាំងអស់គ្នាហ្មងបាទបងថាទៅបាត់ភ្នែកចាបាត់ភ្នែកដៃខ្ញុំទៀតបាត់ភ្នែកដៃអាយ៉ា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 បាត់ភ្នែកទៀតឥឡូវមានអីគេប្រាយចាហាវិញវិញបងបងបងប្រាយគេប្រាយគេបងប្រាយគេបងអឺប្រាយគេអីគេអូនមើលឃើញសោះមើលឃើញសោះអឺអូយបងអូយអូអូអូមើលឃើញសោះវ៉ាអាយ៉ាងអាយ៉ាអាយ៉ាយាយ50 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 50អូខេអូនឈេងតាចាំមកហោតាអូយអូយវ៉ាវបាទបាទគឺកណាហ៊ីបបាទតែម្ដងណាបងប្អូនស្រីបងប្អូនតាមានណាមកយើងមានចំនួន4មុខអូនហើយ4មុខនោះអីគេខ្លាអឺអញ្ចឹងនេះគឺជាស្ដេចទី1គឺជា Rose Trap ចា៎ឥឡូវឥឡូវអញកាន់បងកាន់អញយកចេញមកហាញបងប្អូនដល់ហ្នឹងអូខេចា៎អានេះជាប្រភេទគេមែនអឺ Rose Trap អាចយកខ្ញុំធ្វើអឺអានោះធ្វើមកពីក្រប Apricot ណាផ្លែឈើ Apricot ណាបាទអានោះចា៎បាទអញ្ចឹងអានោះធ្វើឲ្យស្បែកយើងពុះអូខេបាទសម្រាប់ពុះស្ដេបទី1នេះជំនួសកោសិកាចាស់ចាស់ធ្វើឲ្យស្បែកយើងពុះយើងកូនចោះសាច់ទីឯគេណាអូននេះទី2អូខេគឺជា scrap score ចាសម្រាប់ scrap score នេះវិញគឺសម្បូរទៅដោយវីតាមីន C អញ្ចឹងទៅវីតាមីន C នេះធ្វើឲ្យស្បែករាយសពីខ្លាំងវ៉ាវញាក់សាច់បងប្អូនបាទវ៉ាវយើទៅស្ដេបទី1ទី1គឺញាក់សាច់មែនតើបងនេះគឺជា scrap score បងប្អូនគ្នាបាទវ៉ាវស្ដាប់យើងបងប្អូនតោះគ្នាមានដល់ដល់4 step បាទគាត់តែដាក់លើស្បែកឃើញស្បែកនឹងភ្លឺតែម្ដងអូខេ3 step ទី3គេវិញអូនទី3គឺជាម៉ាក់អប់ស្បែកវ៉ាវម៉ាក់អប់ស្បែកបាទម៉ាក់អប់ស្បែកនេះបងអប់លើស្បែកតប្រាក់ទីបាទជួយធ្វើអីគេអានឹងជួយធ្វើឲ្យស្បែកយើងសក់រួមព្រៀងហ្មងវ៉ាវបើអប់ហើយលឿនទឹកចេញ15ទីនោះសក់ឃើញស្បែកខ្លាំងញាក់សាច់គាត់ស្រីមែនតើឲ្យស្បែកចុះក្រោយចុះក្រោយនោះគឺជាបាទកូនប៉ែចឹងសម្រាប់កូនប៉ែនេះបងបងរបស់មើលក៏តែងតែទៅគ្លីនិកដើម្បីអឺឲ្យគេជាប់អស់ហើយបងហើយខ្ញុំរបស់កូនតែឥឡូវនេះយើងមានទៅដល់កូនប៉ែមួយនោះគឺថាអ្នកថាសម្រាប់បាទគឺសម្រាប់លៀបលើស្បែកបានអាចចាំបាច់អស់មួយបងប្អូនបានទេអូនអានោះ10បាទដល់ចង់ទៅថាចឹងក្លិនវិញគឺឈ្ងុយឈ្ងុកខ្លាំងមែនតើអញ្ចឹងអានេះក្រុមហ៊ុនឡាកំអគាត់ដល់ចេញមកគឺលក្ខណៈថាងាយស្រួលសម្រាប់បងប្អូនដែលគាត់ចូលចិត្តទៅស្ប៉ាទៅតាមដងកូនស្ួតគឺបងប្អូនដល់គេទិញតាមបាទឈុតនេះគឺបងប្អូនគេទៅប្រើប្រាស់គឺលក្ខងាយស្រួលតាមដងចំណេញទាំងថវិកាចំណេញទាំងពេលវេលាត្រូវអត់បាទខាងរូបប្រមមវិញគឺសឹកតែរូបប្រមមពីផ្លែឈើហើយបាទនេះបងប្អូនដល់គ្នាបាទផ្លែឈើហើយនឹងកាយទៅបងប្អូនដល់គ្នាគាត់ផ្លែឈើហ្នឹងតាបាទយើទៅរូបមន្តរបស់យើងគឺដាក់នៅក្នុងនឹងតាមដងគឺអត់បងប្រាក់ផ្លែអតិជនទេអញ្ចឹងសម្រាប់បងប្អូនដែលមានឯកគាត់ចង់បានជាមួយនឹងបាទស្ប៉ាស្បែកយើងអស់សម្រាប់តែដល់មួយស្គួនដែលមានគុណភាពមានប្រសិទ្ធភាពសំខាន់គឺយើងកម្មទៅលើស្បែកផ្ាទៅលើស្បែកហើយអត់មានហានិភ័យទៅថ្ងៃមុខបងប្អូនដល់គ្នាគឺយើងទទួលបានជំនួយសម្បត្តិភាពខ្ពស់គឺបងប្អូនអ្នកជឿនឹងបានជាមួយនឹងបាទស្ប៉ា VIP របស់ក្រុមហ៊ុនឡាកំអយើទៅញាក់សាច់ឲ្យបងប្អូនខុសបំណងទេហើយបងប្អូនដល់គ្នាមើលតែកញ្ញាអ៊ីងផាដល់ដឹងដែរថាបងប្អូនដល់គ្នាដឹងស្រាប់ហើយបាទប្រតិផលល្អតារាគ្នាមាន
ងាយកាន់ទេខ្ញុំចង់និយាយចឹងណាបងប្អូនទាំងអស់គ្នាចឹងបងប្អូនទាំងអស់គ្នាអាចទុកចិត្តបានជាមួយនឹងបាទឈុតស្ប៉ាស្បែក VIP របស់ក្រុមហ៊ុន Lacavon ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ចង់បានជាមួយនឹងបាទឈុតស្ប៉ា VIP របស់ក្រុមហ៊ុន Lacavon ជាតិប្រើប្រាស់ឬក៏សម្រាប់បងប្អូនដែលគាត់ជាតំណាងចែកចាយទូទៅមកនេះដែលគាត់ចង់យកទៅបន្តបងប្អូនអ្នកអាចកាត់ស្ទុកពីអូនបានទៅថាអីបងប្អូនមានលូតដែរបងប្អូនទាំងអស់គ្នាទីចុងមកដែលអាចតាមតែម្ដងមានមួយកក់ច្រើនដូចគ្នាចឹងសម្រាប់បងប្អូនដែលគាត់ចង់យកទៅប្រើប្រាស់គឺបងប្អូននេះឆាតចូល Facebook ឲ្យតាន់ចូលអត់តាន់ទីសុំជាស្រ័យអញ្ចឹងណាបាទចឹងអូខេអរគុណបងប្អូនទាំងអស់គ្នាចង់បានក្នុងនេះឆាតចូលពេកអរគុណចូលអរគុណអកេកាបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹង Spa VIP របស់ក្រុមហ៊ុន Lacamo យុទ្ធប្រើប្រាស់គឺបងប្អូនដល់គ្នាអាចដាក់កំងបានបងប្អូនដល់គ្នាគឺ Spa យើងបានចូលស្តុកហើយបាទគឺចេញ3ខែហើយទៅតែចូលស្តុកថ្ងៃនេះទេអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹង Spa ដែលល្អមានស្តង់ដារមានគុណភាពប្រើហើយទទួលបានជាមួយនឹងសុខភាពខ្ពស់គឺបងប្អូនអាច Spa បានជាមួយនឹង Spa ទៅដល់កូនស្ងួត VIP របស់ក្រុមហ៊ុន Lacamo បងប្អូនដល់គ្នាគឺចូលមកឥឡូវនេះបាទខ្ញុំបាទជាមួយនឹងបាទកូនមេស្រីខ្ញុំតែម្ដងបាទគឺ Heming បងប្អូនដល់គ្នាហ่าបាទគឺធ្វើ